ដោយដាសប្តាហ៍មុនមុនផងដែរកម្មវិធីផ្ទះទេវតានៅតែបន្តបង្ហាញជូនលោកអ្នកជាបន្តទៀតអំពីដំណើររឿងរ៉ាវខ្សែជីវិតពិតរបស់ទូរគតជនចាស់ជរាគ្មានទីពឹងដែលរស់នៅតាមបណ្ដាតំបន់ខេត្តនានាក្នុងប្រទេសកម្ពុជាដែលពួកគាត់កំពុងរស់នៅក្នុងស្ថានភាពក្រីក្រលំបាកជាមួយគ្នានោះកម្មវិធីក៏ធ្វើការបង្ហាញជូនលោកអ្នកផងដែរអំពីសកម្មភាពដ៏សប្បុរសធម៌ក្នុងការសាងសង់ផ្ទះជូនដល់ពួកគាត់ផងដែរបប្រិមត្តទូនកិជនជាទីគោរពនៅពេលនេះក្រុមការងារកម្មវិធីផ្ទះទេវតាបានមកដល់ភូមិត្មើនឃុំព្រៃដំបូកដែលស្ថិតនៅក្នុងស្រុកស្រីសន្ធរខេត្តកំពង់ចាមហើយភូមិនេះគឺជាទីតាំងដែលកម្មវិធីផ្ទះទេវតានឹងស្វែងរកលោកយាយទូរគតជនចាស់ជរាគ្មានទីពឹងរស់នៅក្នុងភូមិនេះហើយទូនកិជនចង់ដឹងថាតើដំណើរខ្សែជីវិតពិតរបស់លោកយាយនៅទីនេះគាត់រស់នៅក្នុងស្ថានភាពបែបណានោះសូមអញ្ជើញទូនកិជនតាមដានអតិសនាជាមួយនឹងក្រុមការងារយើងខ្ញុំដូចតទៅស្ថិតនៅក្នុងជីវិតជាស្ត្រីមេម៉ាយអស់រយៈកាលជាច្រើនឆ្នាំមកហើយលោកជ័យចក្រពលមានអាយុ78ឆ្នាំរស់នៅក្នុងភូមិត្មើនឃុំព្រៃដំបូកស្រុកស្រីសន្ធរខេត្តកំពង់ចាមលោកតាដែលជាប្តីរបស់លោកជ័យបានស្លាប់ចោលលោកជ័យតាំងពីសម័យប្រឡាយពូជសាសពលពតមកម្ល៉េះដោយសារតែជំងឺឈឺរ៉ាំរ៉ៃហើយគ្មានថ្នាំព្យាបាលលោកជ័យមានកូនទាំងអស់ចំនួន2នាក់ដែរតែជាអកុសលគូនរបស់គាត់បានស្លាប់បាត់បង់ជីវិតទាំងពីរនាក់តែម្ដងកាលពីឆ្នាំ2006ដោយសារតែជំងឺហើយចាប់តាំងពីពេលនោះមកលោកជ័យត្រូវរស់នៅតែម្នាក់ឯងរហូតលោកជ័យបានរៀបរាប់ថាលោកជ័យរស់នៅសប្ដាហ៍ថ្ងៃនេះពិតជាជួបការលំបាកយ៉ាងខ្លាំងជាពិសេសតាំងពីប្តីរបស់គាត់បានស្លាប់ចោលមកគាត់ឈឺទល់ងោកបានអីទៅខ្ញុំមើលមិនចូលអត់ចូលទេតើនេះទៅទៅយកពេនមកបុំក៏អត់ចាញ់ដែរអត់ចាញ់ចោលហើយខ្ញុំលំបាកអត់មានមកអត់ពីប្តីទៅស្រាច់ថាហឹងខ្ញុំកន្តោណាបានពីដាក់មកវិតនេះម៉ែក៏អត់ប្តីក៏អត់កូនក៏អត់ចប់គ្រប់ចាប់តាំងពីកូនរបស់គាត់បានស្លាប់ចោលលោកជ័យមកលោកជ័យរស់នៅតែម្នាក់ឯងដោយប្រកបរបរដើរជំរះស្មៅឲ្យគេនៅតាមចំការទៅកាប់អុសនៅក្នុងព្រៃយកមកលក់នឹងរដូវធ្វើស្រែចំការវិញនោះលោកជ័យបានប្រកបរបរដើរស៊ីឈ្នួលដកស្ទូងនិងច្រូតស្រូវឲ្យគេជាដើមដោយទទួលបានប្រាក់តែបន្តិចបន្តួចតែប៉ុណ្ណោះគ្រាន់ដោះស្រាយក្នុងជីវភាពក៏ប៉ុន្តែក្រោយមកទៀតដោយសារតែកម្រិតជីវភាពរបស់លោកជ័យនឹងលោកជ័យមានជំងឺប្រចាំកាយផងនោះលោកជ័យបានលក់ដីស្រែអស់បន្តិចម្ដងហើយរហូតមកដល់ពេលនេះលោកជ័យមិនមានដីស្រែនិងផ្ទះសំបាននោះទេគឺលោកជ័យបានសុំអ្នកជិតខាងនៅបណ្ដោះអាសន្នតែប៉ុណ្ណោះជាការពិតណាស់ជីវិតរស់នៅរបស់លោកជ័យពិតជាជួបការលំបាកយ៉ាងខ្លាំងពីព្រោះគាត់មិនមានទ្រព្យសម្បត្តិអ្វីជាដុំកំភួននោះទេតាមការឲ្យដឹងបន្ថែមពីអ៊ុំស្រីហៀងឃីមដែលជាអនុប្រធានភូមិត្មើនឃុំព្រៃដំបូកស្រុកស្រីសន្ធរខេត្តកំពង់ចាមនេះបានឲ្យដឹងថាលោកជ័យពិតជាជួបការលំបាកយ៉ាងខ្លាំងក្នុងជីវិតពីព្រោះគាត់មិនមានទ្រព្យសម្បត្តិអ្វីនោះទេគឺរស់នៅពឹងទៅលើកម្លាំងខ្លួនឯងដើរស៊ីឈ្នួលគេតែប៉ុណ្ណោះគាត់
គឺជាប្រជាពលរដ្ឋខ្វល់ខ្សត់បំផុតនៅក្នុងនឹងជីវកម្មរបស់គាត់គឺគាត់ស៊ីឈ្នួលស្ទងដកឲ្យគេហើយនៅពេលណាដែលត្នេពីការស្ទងដកអញ្ចឹងទៅគាត់ទៅកាប់អោសយកមកលូកដល់គាត់អោសពីកាប់អោសអញ្ចឹងទៅត្រូវខែគេរោលីរោខ្ចៅនឹងគាត់ទៅរោលីរោខ្ចៅដើម្បីធ្វើម៉េចដើម្បីឲ្យចំជីវភាពគាត់មួយថ្ងៃឲ្យរស់មួយថ្ងៃហ្នឹងកូនគាត់2នាក់ដែរដែលខ្ញុំដឹកមក2នាក់ប៉ុន្តែការនោះគឺស្លាប់អស់ទៅកូនគាត់រស់នៅតែឯងឯកោតែឯងអញ្ចឹងទៅទូរទស្សន៍អ៊ុំស្រីបានបន្តទៀតថាកន្លងមកដោយសារតែប្រជាពលរដ្ឋក៏ដូចជាអាជ្ញាធរនៅក្នុងភូមិនេះមានការអាណិតអាសូរចំពោះគាត់នោះគឺពួកគេតែងតែជួយផ្ដល់នេះផ្ដល់នោះឲ្យគាត់ខ្លះខ្លះដែរដើម្បីទ្រទ្រង់ជីវភាពរស់នៅប៉ុន្តែមិនគ្រប់គ្រាន់ទេដោយថាយើងបានឃើញគាត់គ្មានអញ្ចឹងទៅយើងរងកសុំកសុំអីអញ្ចឹងទៅតាមសប្បុរសជនហ្នឹងយកមកផ្ដល់ឲ្យគាត់អញ្ចឹងទៅហើយនឹងតាមគណៈបកប្រជាជនហ្នឹងបានសុំមកយកមកផ្ដល់ឲ្យគាត់ហើយនឹងកាក់ក្បាតក្ហមចាគេជួយហោហែតាមយើងចេះតែអំពាវនាវទៅសុំទៅចាគាត់គ្រាន់ជាងគេត្មងតាក់ទងទៅនឹងរឿងរ៉ាវដំណើរខ្សែជីវិតពិតរបស់លោកជ័យពីអតីតកាលវិញលោកជ័យក៏បានឆ្លងកាត់នៅក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតផងដែរដោយពេលនោះលោកជ័យត្រូវបានពួកប៉ុលពតបង្ខំឲ្យលោកជ័យធ្វើការងារជាច្រើនជាពិសេសតាក់ទងទៅនឹងការងារធ្វើស្រែចម្ការហើយលោកជ័យក៏ត្រូវបានបាត់បង់ប្តីនៅក្នុងសម័យនោះផងដែរតែឯងខ្មៃកាហូនពួកតហត់ខ្លាច់រហូតតែខើពួកតហត់ប្អូនហត់យ៉ាងអេះប្រាប់ថានេះទៅលាក់គាត់មិនដាច់ក្បាលចាស់ហ่าហៅអត់ឃើញតោះឲ្យអាមុខអីអូនគេយកទៅកំពង់ចាក់គេយកទៅឆ្លាប់ពីកំពង់ចាក់អាអានោះខ្មួយអង្ការនោះខ្ញុំបានសម្ដេចយ៉ាងហ៊ុនសែនខ្ញុំអីខ្ញុំឆ្លាប់អង្ការនោះបាទតោះបន្ទាប់ពីបានទទួលដំណឹងនឹងតាមរយៈការស្រាវជ្រាវអំពីដំណើរខ្សែជីវិតពិតរបស់លោកជាហៃនោះកម្មវិធីផ្ទះទេវតាដែលមានលោកជំទាវហ៊ុនម៉ាណាជាប្រធានដែលតែងតែធ្វើសកម្មភាពមនុស្សធម៌ជួយដល់ទ្រព្យគុណជនចាស់ជរាគ្មានទីពឹងនៅក្នុងព្រះរាជាណាចក្រកម្ពុជានោះលោកជំទាវក៏សម្រេចសាងសង់ផ្ទះមួយខ្នងជូនដល់លោកជ័យផ្ទះដែលត្រូវបានសាងសង់ជូនដល់លោកជ័យនៅពេលនេះគឺជាអំណោយដ៏សប្បុរសធម៌និងថ្លៃថ្លារបស់លោកអុកញ៉ាថៃជាហ៊ូតនិងលោកជំទាវព្រមទាំងបុត្រហើយតាមរយៈអំណោយផ្ទះនេះគឺពិតជាបានចូលរួមចំណែកយ៉ាងសំខាន់ជួយដល់ជីវភាពជីវិតចុងក្រោយរបស់លោកជ័យដែលកំពុងរស់នៅក្នុងស្ថានភាពដ៏លំបាកបែបនេះនៅក្នុងពិធីប្រគល់ផ្ទះជូនដល់លោកជ័យកាលពីពេលថ្មីថ្មីកន្លងទៅនេះគឺមានការចូលរួមពីលោកជំទាវហ៊ុនម៉ាលីរួមជាមួយនឹងក្រុមការងារសប្បុរសធម៌មួយចំនួនទៀតហើយនេះឱកាសនោះផងដែរលោកជ័យក៏បានសម្ដែងនៅអារម្មណ៍រីករាយយ៉ាងខ្លាំងចំពោះអំណោយផ្ទះទេវតាដ៏ស្រស់ស្អាតនេះអរគុណណាស់បានធ្វើផ្ទះឲ្យខ្ញុំឲ្យបានសុខសប្បាយអីបានផ្ទះថ្មីនៅលែងបានលេចជីកកជុំចោលជុំបើឲ្យបានក្តីថាក៏រុកទៅទាំងហាឲ្យឈ្នះឲ្យមានទៅអញ្ញាធរក៏ដូចជាប្រជាប្រដ្ឋនៅទីនេះសុទ្ធតែបានសម្ដែងនូវការអបអរសាទរសប្បាយចិត្តចំពោះអំណោយផ្ទះទេវតានេះហើយពួកគាត់គិតថានេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់ជួយដល់ជីវិតចាស់ជរាជាពិសេសការជួយនេះពិតជាចំគោលដៅគឺជួយចំលើប្រជាពលរដ្ឋដែលក្រីក្រហើយ
គាត់ហ្នឹងជាអ្នកខ្វក់ខ្សត់បំផុតនៅក្នុងស្រុកហ្នឹងហើយបើឲ្យលើគាត់គ្មានអ្នកណាចំណែនទេចាហើយធ្វើឲ្យជីវភាពគ្រួសារគាត់រស់នៅដោយស្រួលដោយស្រួលហើយជីវភាពគ្រួសារគាត់មកយកហើយមិនដែរទេទូដីសម័យក៏នឹកស្មានដល់បានតែប៉ុណ្ណឹងដែរនេះនឹកឃើញគុណបុណ្យដល់ទៅសម្ដេចតេជោទៅដែលគាត់បានមានចិត្តល្អគាត់បានធ្វើផ្ទះធ្វើអីយ៉ាងជូនណាខ្ញុំជាតំណាងអាញាធើនៅក្នុងភូមិខ្ញុំមានចិត្តរីករាយអូអូក្រៃលែងនឹងអូហើយព្រោះមិនដឹងបានអីជាថ្លៃណោគុណមានតែអូគុណត្បងព្រោះមិនដែរមានទេដល់ពេលជីវភាពឃើញខ្វះបានផ្ទះអញ្ចឹងអូគុណដែលគាត់គិតគូរដែលសម្ដេចនាយកគាត់គិតគូរមកដល់ប្រជាពលរដ្ឋដែលខ្វះខ្ញុំសូមថ្លែងអំណរគុណចំពោះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគាត់បានអំណោយឲ្យផ្ទះទេវតានេះខ្ញុំសូមឲ្យសម្ដេចមានប្រជញ្ញៈយិនយូហើយនឹងសូមឲ្យអនុវត្តបន្តការងារឲ្យគាត់មានកម្លាំងកំហែងបានធ្វើការតទៅទៀតអូនល្អជូនប្រជាពលរដ្ឋនេះពេលនេះលោកជ័យមិនត្រឹមតែទទួលបានអំណោយផ្ទះដ៏ស្រស់ស្អាតប៉ុណ្ណោះនោះទេលោកជ័យថែមទាំងទទួលបាននៅអំណោយដ៏សប្បុរសធម៌មួយចំនួនធំពីសម្ដេចតេជោនិងសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលក្នុងនោះមានជាសម្ភារៈប្រើប្រាស់ក្នុងផ្ទះគ្រឿងឧបភោគបរិភោគរួមទាំងថវិកាមួយចំនួនទៀតផងដែរជាមួយគ្នានោះក្រុមការងារក៏បានផ្ដល់នូវអំណោយកម្ដរដៃមួយចំនួនជូនដល់លោកជ័យលោកតាប្រជាពលរដ្ឋដែលបានចូលរួមនៅក្នុងពិធីប្រគល់ផ្ទះនោះផងដែរចាប់តាំងពីលោកជ័យបានរស់នៅក្នុងផ្ទះថ្មីនេះមកឃើញថាលោកជ័យមិនមានការលំបាកដោយកាលពីមុននោះទេជាពិសេសពេលមេឃភ្លៀងម្ដងលោកជ័យលែងមានការលំបាកទៀតហើយហើយតាមរយៈអំណោយជាសម្ភារៈប្រើប្រាស់និងគ្រឿងឧបភោគបរិភោគដែលក្រុមការងារផ្ដល់ជូនកន្លងមកនេះគឺបានផ្ដល់ឲ្យគាត់ផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃរហូតដល់សប្ដាហ៍ថ្ងៃនេះផងដែរជួយបានទៅហូបចុកជួយបានទៅស៊ីអីអីអីបានចាយបានកោអីប្រមុនខ្ញុំលោកអស់រេទូអស់លោកឲ្យច្រើនអាដាក់អីខ្លះគេគ្មានរត់ផងចាឥឡូវបានហូបតាន់អស់ហើយណាណាអីដូច្នេះតាមរយៈអំណោយផ្ទះទេវតានេះនឹងបានចូលរួមចំណែកយ៉ាងសំខាន់ជួយដល់ជីវភាពជីវិតចុងក្រោយរបស់លោកជ័យហើយធ្វើឲ្យលោកជ័យមិនមានការលំបាកដោយការពីមុនទេ